សូមចូលរួមរំលែកទុកផងអ្នកនាងចន្ទរាទីទូកូនខ្មែរដ៏ល្បីកំពុងជួបទុក្ខធ្ងន់បាត់បង់អ្នកម្ដាយជាទីស្រឡាញ់គ្មានថ្ងៃវិលត្រឡប់នៅព្រឹកថ្ងៃទី4ខែឧសភាឆ្នាំ2024នេះមហាជនអ្នកគាំទ្រគ្រូជាអ្នកសិល្បៈជាច្រើនបានសម្ដែងនូវការសោកស្ដាយនិងរំលែកទុក្ខជាមួយនឹងអ្នកនាងចន្ទរាទីយ៉ាងខ្លាំងដែលអ្នកនាងកំពុងតែជួបទុក្ខធ្ងន់បាត់បង់មនុស្សជាទីស្រឡាញ់គ្មានថ្ងៃវិលត្រឡប់គឺអ្នកម្ដាយបង្កើតរបស់អ្នកនាងបានទទួលមរណភាពហើយក្នុងនោះបាទតាមគណនី Facebook របស់អ្នកនាងចន្ទរាទីបានបដូររូប Profile កាន់ទុក្ខនិងបង្ហោះសាររៀបរាប់ពោពេញដោយក្តីទុកសោកសង្រេងដូចជាថាអ្នកម្ដាយបានអស់បន់នៅវេលាម៉ោង 8:00 និង 10:00 នាទីព្រឹកកូនសូមឲ្យអ្នកម្ដាយធ្វើដំណើរទៅកាន់សុគតិភពនិងទីស្ងប់សុខចោះក្រោយទទួលបានដំណឹងដ៏ក្រឹមក្រមនេះមហាជនក៏ដូចជាអ្នកសិល្បៈបានបង្ហាញនូវការសោកស្ដាយជាពន់ពេកព្រមទាំងបានចូលរួមរំលែកទុកជាមួយនឹងអ្នកនាងនិងក្រុមគ្រួសារជាបន្តបន្ទាប់បាទព្រមជាទីគោរពរាប់អានបាទនេះគឺជារឿងគួរឲ្យសោកស្ដាយជាទីបំផុតសម្រាប់អ្នកស្រីចន្ទរាទីដែលជួបទុក្ខធំដោយសារតែម្ដាយជាទីស្រឡាញ់របស់គាត់បានលាចាកលោកនេះបាត់ទៅហើយការចាកចេញរបស់ម្ដាយជាទីស្រឡាញ់នេះបានធ្វើឲ្យគាត់ពិតជាសោកសង្រេងស្រណោះអារោះអាល័យទៅកាន់អ្នកម្ដាយជាខ្លាំងបាទយ៉ាងណាខ្ញុំបាទក៏សូមចូលរួមរំលែកទុក្ខចំពោះដំណឹងមរណភាពនេះជាមួយនឹងក្រុមគ្រួសាររបស់លោកស្រីនិងសូមបួងសួងឲ្យវិញ្ញាណខន្ធរបស់អ្នកម្ដាយរបស់លោកស្រីបានទៅកើតនៅក្នុងឋានសុគតិភពកំបីឃ្លៀងឃ្លាតឡើយចំពោះអត្តបទព័ត៌មាននេះដែរសូមបញ្ជាក់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្តបទព័ត៌មានថ្មីទៀតផ្ទុះការសរសើរពូណុយមានថ្មីដៃពូកែផលិតមាតិកាកំ pl ែងមិនឲ្យសាមភ្នែកហើយបង្កសំណោចសោយកាកាយប្រិមិត្តដែលចូលចិត្តទស្សនាវីដេអូកំ pl ែងតាមរយៈបណ្ដាញសង្គម TikTok ក៏ដូចជា Facebook ផងដែរនោះបានស្គាល់មកហើយក្រុមកំ pl ែងពូណុយដែលជាក្រុមកំ pl ែងមួយទទួលបានការកោតសរសើរពីសំណាក់មហាជនជំវិញការសម្ដែងកំ pl ែងដែលមិនមានពាក្យអសរោះនិងផ្ដោតតម្លៃអប់រំក្នុងសង្គមរួមទាំងសំណោចសោយកាកាយអ្វីដែលកាន់តែពិសេសក្រុមកំ pl ែងនេះតែងតែបានលើកយកភាពជាក់ស្ដែងនៃសង្គមទៅបង្ហាញជំវិញការរស់នៅចំនួនរវាងអ្នកជិតខាងបញ្ហាក្នុងគ្រួសារម្ដាយក្មេកកូនប្រសាជាដើមរួមទាំងការលើកឡើងពីទិដ្ឋភាពសង្គមដែលកើតមានថ្មីថ្មីទៀតផងជាមួយនឹងរឿងកំ pl ុកកំ pl ែងនេះមហាជនលន់មាត់សរសើរពូណុយដែលជាអ្នកដឹកនាំផលិតមេតិកាថ្មីដៃល្អធ្វើឲ្យសាច់រឿងមើលមិនចេះសាមភ្នែកពលគឺពូណុយតែងតែរិះរឹកកំណត់ផ្លាច់ផ្លាច់ថ្មីថ្មីមកចែកជូនអ្នកទស្សនាឲ្យបានចាប់អារម្មណ៍សោយសប្បាយដល់ឡែកបាននិយាយអំពីជីវិតពូណុយវិញព្រោះតែភាពប៉ិនប្រសប់នៃការសម្ដែងនៃការដឹកនាំនេះទើបមានការផ្លាស់ប្ដូរជោគវាសនាពីអ្នកធ្លាប់ជាប់អំណុលគេមកក្លាយជាអ្នកមានជីវភាពធូរធារនិងមានមុខមានមាត់ក្នុងសង្គមទៅណាមកណាមានអ្នកចូលចិត្តស្រឡាញ់គាំទ្ររហូតធ្វើឲ្យក្រុមហ៊ុនផ្សេងៗតាក់ទងការងារជាហោហែ